បៀងស្រីឆ្លងឆ្លើយក្បួនក្នុងចលសាប្រាថ្នាឃើញត្រើយអូកាអើយព្រៀងហើយកំរួយកំរួយចាក់តំរៀមខំបំណងព្រមតាស្រពពីទូសូរកាន់កាត់ផ្លាយមិនបានស្មើនឹងមាសមួនទុំបីថ្ងៃលិចយប់ងឹតសូនបងនឹកអូននឹកគ្រប់វេលាចង់ឃើញភាត្រាថ្នាំងថ្នមកាយយ៉ាងអំពីហរតីមានបិញឬកិច្ចការអូនស្នេហ៍បងស្នេហ៍មិនប្រែក្រងាយអូធម្មជាតិអើយជួយជាសាក្សីទៀកសំដីអង្ការមានន័យសរសេរដោយដៃឲ្យបងស្រមៃស្រមៃជានិច្ចThank you.
ល់ចិត្តណាបងហើយកែវបងអើយកែវគុំក៏ទុកសើមកអូនអូពេលកុនឡងព្រោះចិនទ្រូងបងស្នេហ៍ជាចំណងចងលងមរណាMichael
ួយថ្មីក៏ស្រីនៅរងាព្រោះតែមានគ្នាជាទ្រព្យដន់ដប់ប្រានចិត្តស្រីចិត្តស្រីចិនស្រីចិនស្រីចង់បានប្រំរត់ថ្ងៃតែមិនមានអោយដៃខ្លាចប្រព្រៀនរំខានបងប្រាំងសំដីអោយតែស្រីខុសប្រានបងប្រាំងសំដីអោយតែស្រីខុសប្រាននៅម្នាក់ឯងសិនក្រែងជួបនាងស្មងស្នើអេហាThank you.
ុនរលត់ចោលទៅដុំចិនចិនចើចិនត្រូវបាញ់ចេញរស្មីស្នេហ៍យើងដល់ត្រើយឆ្លងឆ្លើយស្មោះស្ម័ងផាំងក្តីចិនត្រីជីសាងសីកត់សំដីអមតង្សណាyeah
อัดมี